បងស្រណងគ្រាមុនតែលូនទៅចាំចូលឆ្នាំថ្មីបងសម្បានចូលលែបងមិនខ្វះទេស្រីក៏លេចយ៉ាងនេះចឹងស្មងចាក់ទុកពីមុនគឺជាគូដែលត្រូវសង ឃើញតែម្នាក់ម្នាក់សល់លះលះចឹងណាចាតែមិនដឹងថាញ៉ាំលេអស់ប្រហែលកំប៉ុងទេនិយាយទៅនិយាយទៅសល់ខ្លាំងចឹងហ្មងមកដាក់កាមេរ៉ាស៊ីនឲ្យអ្នកគ្នាមើលវិញម្ដងកុំឲ្យថាដាក់ filter អញ្ចឹងណាចេញមកគឺសឆ្វាច់លះចេញពីមុខចឹងអ្នកគ្នាឃើញចឹងណាសាច់សជាងមុខហើយអត់ចោលទេជាមួយនឹង scrub សាច់ចាមរូបមន្តសំឡើងពីធម្មជាតិសុទ្ធមកជាមួយនឹងស្រោម berry វិញណាអ្នកគ្នាចេញ packaging ថ្មីលយមែនតើហ្មង10លំធំលាបចូលស្បែកជ្រាបចូលអស់អស់ហ្មងបើលេមកតែមកដល់សៀមរាបក៏វិចយកមកដល់តាមខ្លួនដែរអត់ចោលទេនិយាយទៅលាបជាប្រចាំរាល់ថ្ងៃហ្មងអត់មានពាក្យតែខ្ជិលលាបលេទេជាមួយញោមមកនិយាយទៅដាក់តាមខ្លួនជាប្រចាំថ្ងៃចឹងហ្មងហើយមួយទៀតអ្នកគ្នាលេមកតែមានកាពីកណ្ដាលថ្ងៃម៉ែប៉ុន្តែមិនទៅលេងលេទាំងចឹងណាកាត់ជាំស្បែកចឹងលេងទឹកលេងអីការពារស្បែកផងអ្នកគ្នា។